នេះគឺខ្ញុំចង់បង្ហាញពីការស្រង់វត្តមានរបស់លោកគ្រូអ្នកគ្រូអញ្ចឹងក្រោយពីយើងធ្វើការផ្លាស់ប្ដូរលេខសម្ងាត់រួចគឺយើងចូលទៅដល់ option មួយទៀតគឺតាក់ទងនឹងស្រង់វត្តមានរបស់លោកគ្រូអ្នកគ្រូនៅពេលដែលគ្រូចាប់ផ្ដើមបង្រៀនអញ្ចឹងគឺយើងចូលទៅដល់កន្លែងស្រង់វត្តមានបាទយើងជ្រើសរើសពេលវេលាបាទអញ្ចឹងយើងមុននឹងជ្រើសរើសយើងត្រូវអូសចុះក្រោមតិចយើងមើលកាលវិភាគរបស់លោកគ្រូអ្នកគ្រូនៅក្នុងនេះចឹងឧទាហរណ៍ថាលោកគ្រូបរៀនទៅលោកគ្រូប៉ះថ្ងៃណាម៉ោងប្រហែលយើងមើលតាមហ្នឹងប៉ុន្តែលោកគ្រូដឹងស្រាប់ថាកាលពីលោកគ្រូប៉ះថ្ងៃណាខ្លះបាទចឹងឧទាហរណ៍ថាខ្ញុំដូចសារថ្ងៃនេះជាថ្ងៃសុក្រអញ្ចឹងខ្ញុំធ្វើវីដេអូនៅថ្ងៃសុក្រហើយកាលពីខ្ញុំប៉ះថ្ងៃពហុអញ្ចឹងគឺខ្ញុំជ្រើសរើសថ្ងៃទីទៅថ្ងៃក្រោយវិញបន្តិចគឺថ្ងៃ25បាទបន្ទាប់មកគឺខ្ញុំជ្រើសពេលវេលាបាទនេះតើតងពេលវេលាបើសិនជាករណីយើងស្រង់វត្តមានហើយបាទយើងអត់ទាន់ស្រង់ឧបមាថាខ្ញុំចុចឡើងម៉ោង8:09ដាក់ថាអវត្តមានបាទការដាក់ស្នើការកត់ត្រាវត្តមានដើម្បីសម្គាល់គ្រូឃើញទេបាទប៉ុន្តែបើសិនជាខ្ញុំដោយសារខ្ញុំម៉ោងមុននេះគឺខ្ញុំបានស្រង់រួចហើយណាបាទខ្ញុំបានស្រង់រួចហើយអញ្ចឹងឧទាហរណ៍ខ្ញុំចូលទៅម្ដងទៀតបាទខ្ញុំចូលទៅម្ដងទៀតចូលទៅកន្លែងស្រង់វត្តមានហ្នឹងបាទខ្ញុំជ្រើសថ្ងៃ25ណាបាទបន្ទាប់មកខ្ញុំជ្រើសពេលវេលាបាទម៉ោង7:08បាទអញ្ចឹងដាក់ថាវត្តមានបាទមានវត្តមានបានកត់ត្រារួចអញ្ចឹងកន្លែងនេះគឺកន្លែងដែលយើងរបៀបមើលថាតើយើងបានកត់ត្រារួចឬក៏នៅអញ្ចឹងណាបាទអញ្ចឹងខ្ញុំបិទហើយឥឡូវខ្ញុំនឹងចូលម្ដងទៀតខ្ញុំនឹងចាប់ផ្ដើមយកវត្តមាននៅថ្ងៃទី25ហ្នឹងបាទហើយខ្ញុំជ្រើសពេលវេលាបាទពេលវេលានេះគឺខ្ញុំបានស្រង់វត្តមានខ្លួនឯងហ្នឹងម៉ោង8:09កន្លែងនេះគឺយើងជ្រើសទីតាំងបាទជ្រើសទីតាំងបាទមិនថាមិនតាន់មានការកំណត់ទីតាំងអញ្ចឹងយើងគ្រាន់តែចុចជ្រើសរើសទីតាំងហ្នឹងមកបាទហើយតែប៉ុណ្្នឹងទៅហើយការជ្រើសទីតាំងនេះបើសិនជាយើងត្រូវជ្រើសយើងត្រូវបើក location នៅលើទូរស័ព្ទដៃបាទលើទូរស័ព្ទដៃហ្នឹងគឺលោកគ្រូត្រូវបើកកន្លែងដាក់ថានេះ location កន្លែងនេះណាបាទ location នេះគឺយើងបើកវា on មកបាទបើយើងបើក on ទេយើងមិនអាចចុចទៅរកទីតាំងដែលយើងកំពុងនៅឃើញទេឬក៏យើងអត់មានអ៊ីនធឺណិតក៏ដោយយើងអាចជ្រើសជាស្រ័យមិនន័យថាមានអ៊ីនធឺណិតទេបើយើងរកទីតាំងឃើញយើងអាចបញ្ចូលដោយដៃបាទបញ្ចូលដោយដៃបែបនេះពីព្រោះអីកម្មវិធីយើងនេះត្រូវតែមានអ៊ីនធឺណិតបាទអញ្ចឹងពេលដែលយើងបញ្ចូលហើយគឺយើងចុចកន្លែងនេះបាទហើយយកវត្តមាននេះដែរគឺលោកគ្រូឧទាហរណ៍ថាថ្ងៃហ្នឹងលោកគ្រូអត់បានមកបង្រៀនទេអញ្ចឹងលោកគ្រូគួរធ្វើដូចគ្នាប៉ុន្តែគឺកន្លែងកំណត់សម្គាល់នេះយើងអាចដាក់ថាសុំតេតូននឹងការកំណត់សម្គាល់សម្រាប់សុំច្បាប់ណាអញ្ចឹងឧទាហរណ៍ថាមានធរៈផ្ទាល់ខ្លួនអញ្ចឹងទៅលោកគ្រូអាចចូលដល់កន្លែងនេះគឺយើងអាចសរសេរថាបាទមានធរៈផ្ទាល់ខ្លួនបាទឬក៏ជាហេតុផលមួយដែលលោកគ្រូដាក់ច្បាប់ណាបាទបន្ទាប់មកគឺលោកគ្រូបំពេញរួចរាល់ហើយគឺយើងចុចនៅលើពាក្យថាដាក់ស្នើកត់ត្រាវត្តមានស្គាល់សម្គាល់ថាមានវត្តមានអញ្ចឹងចុចលើនឹងប៉ក់មកបាទអញ្ចឹងតែប៉ុណ្ណឹងមកគឺសាលានឹងទទួលបានវត្តមានរបស់លោកគ្រូឬក៏ច្បាប់របស់លោកគ្រូបាទអញ្ចឹងវីដេអូនេះគឺខ្ញុំមានប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលា